បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំលើកយកនៅឱសថធម្មជាតិពីរមុខបាទសម្រាប់បំបត្តិការឈឺធ្មេញដែលបងប្អូនទាំងអស់គ្នាពុំអាចទៅរកគ្រូពេទ្យធ្មេញបានទាន់ពេលវេលាបាទដូច្នេះសូមបងប្អូនទាំងអស់គ្នាតាមដានទស្សនានៅវីដេអូនេះហើយនឹងកត់យកនៅរូបមន្តទាំងនេះដើម្បីជាឱសថសម្រាប់គ្រួសារបាទសូមបងប្អូនកុំភ្លេចចុច like និងចុច subscribe ដល់ channel ខ្ញុំÔi, lá. Ôi. Đây là hào xuống. Đây là hào này. Hào xuống. Hào xuống. Cặp lên đây xong rồi. Bạn ở cùng សម្រាប់ការទស្សនាវីដេអូ